ឲ្យតែមានសាឡាក់ឡៃទេ នេះធ្វើតាមការសន្យាហេមៀបសួរលោកគ្រូមៀបសួរមៀបសួរអេមៀបសួរអូមៀបសួរតាមៀបសួរអីយ៉ាធ្វើខ្លួនហើយរួចជាស្រេចហ្មង ហើយនៅ ហើយដឹងហើយហើយដឹងហើយដឹងមីងហើយដឹងមីងយកអីគេមកឲ្យ ហើយក ខ្សែកស្រឡាញ់ ឆ្លាញ់ តាន់ឃើញហ៎ហ្នឹងតាន់ឃើញហ៎ដឹងទៅស្រឡាញ់ហ្មង ឲ្យតែមានសាឡាក់ឡៃទេ ចានេះមានកន្លែងចា នេះមិនមាន ឃើញញែកមីងឯងខំយកតាមសំណាងឯងនេះស្អាតអត់ អា ខ្ញុំមាន អា តាំងពី នោះបាច់ចាកូន តាំងពីពាក់ពេជ្រដល់សំណាងរើឲ្យឡើងឈឹបឈឹប ជប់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 ស្អីឡើងពុកពុកបងធ្វើតាមការសន្យាអេធ្វើតាមការសន្យាមីងនិយាយថាម៉េច ចាបើបាន 200K ឲ្យតែក បើបាន 200K follower ឲ្យខ្សែក ចា ហើយឥឡូវសំណាងដឹងឯ page មីងឥឡូវហ្នឹងឡើងដល់ 270K follower ហើយ បាទ ឡើងលឿនជាងគ្រូទៀតណាឡើងលឿនជាងគ្រូទៀតណា ឡើងលឿនជាងលោកគ្រូទៀតឥឡូវគិតមកឥឡូវមកធ្វើតាមការសន្យានិយាយគឺធ្វើអត់មានកុហកក្មេងទេ បាទ អេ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 ចាំងព្រាកព្រាកចាំងព្រាកព្រាកនិយាយទៅទឹកល្អជាងទឹកមីងទៀត ទឹកដាប់ណា ទឹកមីងតែទឹក7ទេណា អានេះទឹកដាប់ អានេះ8 10K អូ8 10K ចាទឹក 18K បាទ វាក្រោមមាសតែបន្តិចឯងលោកគ្រូបើសិនជាស្រុកគេអាហ្នឹងគេហៅថាមាសហើយមិនមែនផ្លាក់ទីនទេអញ្ចឹងបានវាថ្លៃណាស់ហ្នឹងនិយាយថាម៉េចមែន ទៅក៏ទៅទៅក៏ឲ្យតែថ្លៃ តូចក៏តូចទៅឲ្យតែថ្លៃ បាទ ឆ្លាតដែរ ឆ្លាត ឆ្លាតចឹងបានមាន fan ច្រើនណាស់អានេះថ្លៃណាចឹងមើលថែកដោរបស់មីងឲ្យត្រឹមត្រូវហ៎ឬអត់ បាទ តែមីងទៅបាត់លក់បាត់ណា យ៉ាតែមីងទៅបាត់យ៉ាលក់បាត់ណាចប់ហើយណា អត់លក់អី អត់លក់ឯណាសន្យាស្រឡាញ់ដូចកដោរបស់លោកគ្រូចឹងណា បាទ សំណាងលេងតែ2ថ្ងៃខ្សែកមួយខ្សែមីងលក់ស៊ីបែប៉ារីសរាប់ខែតម្រាំបាន OK comment ថាអញ្ចេះទិញមាសទៅវិញបងដើម្បីឲ្យគ្នាដោះតល់ខ្ញុំចង់ប្រាប់បងប្អូនថាទឹកនេះគេហៅថាទឹកមាសហើយបងប្អូន8 10K ហ្នឹងវាដូចមាសអញ្ចឹងមិនមែនផ្លាទីនទេណាបងប្អូនណាចាតម្លៃវាប្រហែលមាសដូចគ្នាអញ្ចឹងអានេះក៏គាត់ដោះតល់បានដូចគ្នាដែរមិនមែនដោះតល់អត់បានទេ មកប៉ុណ្្នឹងក៏បានតែអត់មានតង់តែកមែនទេអត់មានតង់ពី អត់មានបតង់ពាក់ឲ្យតែមានបតង់ពាក់ អត់ទេអត់មានតង់ ឲ្យតែមានបតង់ព្រះអូអញ្ចឹងចង់បានបតង់ព្រះឥឡូវបើសិនជា page មីងបាត់ 400K follower មីងទិញបតង់ឲ្យមួយទៀតបតង់ព្រះស្រឡាញ់អីមីងយកមីងយកសំណាងឯងទៅរើសឲ្យហ្មងម្ដងណាយកសំណាងទៅរើសផ្ទាល់ស្រឡាញ់មួយណាយកមួយហ្នឹងឥឡូវឥឡូវឥឡូវសុំអ៊ំពូមីងបាន 400K follower មីងដាក់បតង់ឲ្យមួយបន្ថែមទៀត អូនពូមីអើយជួយ follow បាន 400K ផងឲ្យអូន បាន ឲ្យអូនបានមិនតង់តែក រូបអីរូបព្រះព្រោះសំណាងក៏ស្រឡាញ់បតង់ខ្សែករូបព្រះបងប្អូនអញ្ចឹងតាមពិតគោលបំណងរបស់ខ្ញុំខ្ញុំគិតថាទិញខ្សែនេះនឹងមានការ surprise បតោងបន្តទៀតអញ្ចឹងឥឡូវនេះបើសិនជាគាត់ take ខ្ញុំ follower បាន 400K follower ខ្ញុំនឹងយកគាត់ឲ្យទៅរើសបតោងខ្សែកព្រះតាមគាត់អីដែលគាត់ស្រឡាញ់បងប្អូន។